យើងជំពាក់ប្រាក់គេពីជាតិមុនណាទៀតគេចុះគេឡើងខាងតែគេមិនសូវទាផងហើយរត់គេអីផងអញ្ចឹងទៅមិនបានសងទេដល់ទៅមិនតន់នឹងបានសងផងស្លាប់ទៅឃើញណាយើងស្លាប់បាត់ទៅមកកើតជាមនុស្សអីអញ្ចឹងទៅឬទៅកើតជាស្អីស្អីក្រោយមកបានមកជាមនុស្សម្ចាស់បំណុលហ្នឹងចប់ចប់ការចងពៀវរៈណាទៀតក្រោយអំពីម្ចាស់បំណុលនឹងស្លាប់ទៅត្រូវមកកើតជាកូនកើតជាចៅឬកើតជាបងប្អូនជាមួយយើងហ្នឹងគឺរឿងនឹងឯងជាពិសេសកើតមកជាកូនហ្នឹងកើតមកដើម្បីទាបំណុលតែម្ដងទៀតគិតទៅពីរឿងទាលុយគិតទៅពីរឿងឈើមើលអស់ដីធ្លីស្រែចម្ការឡើយមិនក៏ដោយគឺចិត្តឪពុកម្ដាយនឹងនៅតែទន់ទៅនៅនឹងទៀតណាទៀតហេតុតែជំពាក់បំណុលគេណាទោះជាកូននឹងខុស10ខុស20អីក៏ដោយខឹងម្ដងពីរដងចឹងទៅរួចបាត់ខឹងណាអាណិតទៀតទៅលេងលបែងជំពាក់ប្រាក់គេទៅខឹងរួចទៅលក់គេលក់អកបលបំណុលគេយកទៅសងឲ្យកូននឹងទៅនឹងរហូតដល់តលតែធូរស្បៃនៅបំណុលកូននឹងស្លាប់ទៅយកកូននឹងទៅដុតនៅនឹងព្រៃភ្លើងភ្លើងនឹងត្រូវខ្យល់គួចទៅឆេះចកាអំពើសងគេ3000ទៀតនឹងតែបំណុលដល់ប៉ុណ្្នឹងអានឹងដល់ម្លឹងរឿងកម្មទេវរានឹងអញ្ចឹងបានថាយើងកុំចូលចិត្តអារឿងជំពាក់គេណាទៀតការជំពាក់គេមិនជាសក់ទេ